កលក់អនឡាញដែលអះអាងថាមានបារមីព្រះនាងអន្តរទេវីសន្ធិដ្ឋពេលនេះត្រូវសមត្ថកិច្ចហៅទៅអបរំនៅថ្ងៃទី31ខែមករាឆ្នាំ2024នេះនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានបង្ហោះសារជូនដំណឹងឲ្យដឹងថានារីម្នាក់ដែលជាអ្នកលក់អនឡាញល្បីថាមានបារមីព្រះនាងអន្តរទេវីចូលសន្ធិដ្ឋពេលនេះត្រូវបានសមត្ថកិច្ចហៅខ្លួនចូលទៅធ្វើកិច្ចសន្យាហើយយោងតាមការបង្ហោះរបស់ប្រភពខាងលើបានឲ្យដឹងថាកាលពីថ្ងៃទី30ខែមករាឆ្នាំ2024កន្លងទៅដោយមានការស្នើសុំកិច្ចអន្តរាគមន៍របស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈទៅកាន់អគ្គស្នងការនគរបាលជាតិនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យជានៃអគ្គស្នងការនគរបាលជាតិក៏បានកោះហៅបុគ្គលឈ្មោះអេនចរិយាហៅអ្នកគ្រូលីដែលជាម្ចាស់គណនី Facebook ឈ្មោះអេនចរិយានិងកំពុងម៉ូតពាក់ព័ន្ធនឹងការផ្សព្វផ្សាយរូបភាពកាយវិការនិងខ្លឹមសារមិនត្រឹមត្រូវធ្វើឲ្យប៉ះពាល់ដល់ទំនៀមទម្លាប់វប្បធម៌ជាតិជាពិសេសធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ព្រះកិត្តិនាមព្រះនាងអន្តរទេវីវរៈក្សត្រីនាសម័យអង្គរដោយសម្ដែងថាមានបារមីចូលសន្ធិដ្ឋមកធ្វើការបំភ្លឺនៅនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាដោយមានការចូលរួមពីភាគីតំណាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈយ៉ាងណាមិញក្រោយពីបានសាក់សួររួចហើយបុគ្គលឈ្មោះអេនចរិយាបានទទួលស្គាល់នៅកំហុសដូចជា1បានប្រើប្រាស់ព្រះកិត្តិនាមព្រះនាងអន្តរទេវីព្រះវរៈក្សត្រីនាសម័យអង្គរថាបានចូលសន្ធិដ្ឋក្នុងខ្លួនដោយគ្មានមូលដ្ឋាននៅលើបណ្ដាញផ្សព្វផ្សាយសង្គម2បានប្រើប្រាស់សម្លៀកបំពាក់របាំក្បាច់បុរាណខ្មែររបាំព្រះរាជទ្រព្យមកសម្ដែងរួមនឹងបកស្រាយថាក្បាច់របាំមាន108ក្បាច់ដែលខុសពីការពិតបង្កឲ្យមានការភាន់ច្រឡំពីសំណាក់សាធារណជននិងប៉ះពាល់ដល់របាំក្បាច់បុរាណខ្មែររបាំព្រះរាជទ្រព្យដែលបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌអរូបីរបស់មនុស្សជាតិនៃអង្គការ UNESCO ទន្ទឹមនឹងនេះខាងនាយកដ្ឋានបានបញ្ជាក់ទៀតថាក្រោយពីទទួលបានការអប់រំណែនាំនិងធ្វើកិច្ចសន្យាបុគ្គលឈ្មោះអេនចរិយាក៏បានធានាចំពោះមុខសមត្ថកិច្ចនឹងដំណាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានយល់ព្រមធ្វើកិច្ចសន្យាជាលេខលាក់អក្សរនិងធ្វើវីដេអូសំទោសជាសាធារណៈដល់ប្រជាពលរដ្ឋខ្មែរព្រមទាំងរាជរដ្ឋាភិបាលកម្ពុជាចំពោះកំហុសដែលខ្លួនបានប្រព្រឹត្តកន្លងមកហើយសមត្ថកិច្ចក៏នឹងបន្តតាមដានសកម្មភាពរបស់បុគ្គលខាងលើនិងអនុវត្តនីតិវិធីបន្តបើមិនអនុវត្តតាមការសន្យា